សូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីនៅពេលនេះពួកដែរចាស់នឹងខ្ញុំសូមលើកយកនៅអត្តបទបរមីនថ្មីមួយចាស់ពាក់ព័ន្ធជាមួយនឹងតារាកំ pl ាយនីចយចាស់តែមានចំណងជើងថាភរិយាតារាកំ pl ាយនីចយផ្ទុះការអនចិត្តហើយចេញមុខបញ្ជាក់ច្បាស់ច្បាស់ដែលឮតតតគ្នាថាជន់សង្ស័យស្រដៀងនីចយ ជាគ្រប់គ្នាបានស្គាល់ហើយនៅសម្រោះតារាកំ pl ែងចានីចយដែលមានមុខមាត់មិនសូវស្អាតរាងមិនសូវសង្ហាប៉ុន្តែទទួលបានការគាំទ្រខ្លាំងពីទស្សនិកជនដល់សានទេពកុសលសិល្បៈចំណាយឯភរិយាគឺអ្នកនាងចាកាវ៉ាន់ឌីដែលស្នេហារបស់គូស្នេហ៍មួយគូនេះធ្លាប់បានធ្វើឲ្យប្រជាពលរដ្ឋខ្មែរ ទោះមានការចាស់ស្ងោយសរសើរចំពោះស្នេហាស្ម័គ្រស្មោះចាក់ទឹកមន្តិចរហូតដល់ទៅបានចំណងដៃកូនប្រុសមួយដ៏ស្រស់ស្អាតផងដែរចឹងណាមិញការពីពេលថ្មីថ្មីនេះយោងទៅតាមកណនី Facebook របស់នាយច ாய் ចាជ្រុកខ្វៃខ្មែរឆ្ងាញ់បានបង្ហោះនៅរូបថតអំពីអាជីវកម្មលក់ជ្រុកខ្វៃរបស់ខ្លួនដែលកំពុងមកមៀញឹកខ្លាំងខណៈ ពេលដែលចាមានការពេញនិយមស្ទើរតែពេញប្រទេសហើយថែមទាំងមានតារាល្បីល្បីជាច្រើនរូបចាកំងតេញយកទៅបរិភពនិងធ្វើពិធីផ្សេងផ្សេងផងដែរតាំងតាំងនឹងនេះផងដែរក៏ឃើញចាសារពរមៀនខាត់ខ្លួនបរោះម្នាក់មុខឡើងចាស្រីឌៀងនីចយស្ទើរតែអ្នកខ្លះថានីចយ ឯអ្នកខ្លះបាយចេថាប្រហែលជាបងប្អូនចេះស្ដែងកុំឲ្យငឹងឆ្ងល់ទៀតស្រាប់តែភរិយារបស់នីចយបានបញ្ជាក់ប្រាប់សារព័ត៌មានថានៅរសៀលថ្ងៃទី23ខែមិថុនាឆ្នាំ2021នេះដំណឹងនេះនាងក៏បានដឹងហើយដែរប៉ុន្តែចំពោះនាងផ្ទាល់ដែលជាភរិយាគឺកត់ថាចន់សង្ស័យខាងលើมันមានចំណុចណាដែលដូច ឬស្រដៀងនឹងស្វាមីរបស់ខ្លួនឡើយបើទោះបីជាចាយកមកផ្ទំចិត្តគ្នាក៏ដោយហើយស្វាមីរបស់ខ្ញុំក៏ពំបានទៅប្រព្រឹត្តអ្វីខុសបេះផ្ដាសដែរព្រោះគាត់រវល់ការងារនៅកន្លែងរហូតចាពុកមែបងប្អូនជាទីក្រប់និងជាទីមិត្តត្រី សម្រាប់អតបតព័រមីនដែលនាងខ្ញុំបានជម្រាបជូនពាក់ព័ន្ធជាមួយនឹងតារាកំ pl ាយនៃច ாய் ចាប់ព្រឹត្តិការណ៍អន7គឺភរិយារបស់តារាកំ pl ាយនៃច ாய் គាត់ព្រឹត្តិការណ៍អន7ហើយចេញមកបញ្ជាក់ច្បាស់ច្បាស់ដែលលឺតតតគ្នាថាជនសង្ស័យចាំមានមុខមាត់ស្រដៀងនៃច ாய் ចាប់ពេលនេះផងដែរប្រពន្ធគាត់បានចេញមកបកស្រាយឲ្យចា ជាសម្រាប់អ ઠવા តនេះក៏សូមបញ្ចប់តែត្រឹមបណ្ណងសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់បងប្អូននិងប្រិយមិត្តចាសសូមអរគុណសូមគោរពលា